ចាជំរាបសួរបងប្អូននេះជាវីដេអូទី2ដែលខ្ញុំបានទៅបេះផ្លែផ្ញៀវថ្ងៃមុនហើយក៏បានធ្វើម្ហូបអីជុំនៅនឹងចឹងណាឥឡូវយើងក៏មកចាប់ផ្ដើមមកបេះផ្លែសូនកពីងរាជអីហ្នឹងបងប្អូនចាបងប្អូនខ្លះក៏ហៅផ្លែសូនបងប្អូនខ្លះទៀតហៅកពីងរាជហើយផ្លែសូនហ្នឹងបងប្អូនអើយផ្លែមើលអត់ដឹងទេនៅក្រោមស្លឹកហ្នឹងបានថាស្លឹកហ្នឹងឡើងទ្រុបតែម្ដងហើយបើស្លឹកហ្នឹងដែរបើយើងកាច់ចោលខ្លះបែរជាល្អមើលទៅតែអាហ្នឹងរបស់គេណាបងប្អូនរបស់ម្ចាស់ដើមផ្ញៀវហ្នឹងណាហើយនេះគឺមានដើមសូនដើមតារ៉េនដើមសាវម៉ៅចាគាត់មាន3 4ដើមអញ្ចឹងណាចាគាត់ដើមលក្ខណៈគ្រួសារហើយមើលផ្លែសូននៅកប់មេឃហ្នឹងចាមើលទៅដល់អត់ឃើញមានផ្លែបន្តែចូលទៅក្នុងហ្នឹងបងប្អូនអើយផ្លែធំប៉ុណ្ណាណីហើយខ្ញុំវែកមើលមើលអាទុំហ្មងហើយម្ចាស់ចំការហ្នឹងគាត់ថាមានអាទុំតែយើងអត់ដែរដឹងថាអាទុំហ្នឹងវានៅកប់មេឃអញ្ចឹងហើយយើងរកអត់ឃើញតម្ចាស់គាត់ទៅវែកប្រាប់ទៅបានរកឃើញមួយហើយក៏បេះមកតែម្ដងហើយមិញអាកន្លែងនេះបងប្អូនមិញគឺវានៅកប់ស្លឹកយើងមើលអត់ឃើញហើយដល់ក៏ម្ចាស់គាត់មកនេះគាត់កាច់ស្លឹកឲ្យហើយក៏ឲ្យយើងមកមើលវាអញ្ចឹងថាវាផ្លែច្រើនហើយក៏ធំទៀតនិយាយទៅតតែម្ចាស់បោមកកាច់ស្លឹកឲ្យបានមើលឃើញអាសូនខ្ញុំរើសហ្នឹងគឺអាផ្លូវចុះមកហ្នឹងគឺមានដើមសូនមួយដើមបងប្អូនហើយផ្លែជ្រុះពេញក្រោមដើមតែម្ដងហើយខ្ញុំរើសហ្នឹងរើសថាអាខំហ្នឹងគឺសារវាទុំបងប្អូនគឺវាជ្រុះមកដល់ពេលយើងហែកហូបទៅមានអីបងប្អូននៅសិតតកៅហ្នឹងហើយបងថាបេះនៅលើដើមគឺវាផ្លែទុំល្អហ្នឹងឥឡូវក៏យើងចាប់ផ្ដើមទៅវិញហ្នឹងចាយើងឡើងទៅផ្លូវលើវិញអាផ្លូវមិញផ្លូវចុះទៅចំការក្រោមឥឡូវយើងក៏ចាប់ផ្ដើមទៅផ្លូវខាងលើវិញទៅមើលផ្ទះគាត់ទៅធ្វើម្ហូបធ្វើអីអញ្ចឹងណាបងប្អូនយើងក៏ឡើងទៅផ្សារនេះគឺមកកន្លែងតូបផ្សារគឺមានតែម៉ូតូទេបងប្អូនរឿងតាមជនបទអញ្ចឹងគឺគេមានតូបមួយលក់ម្ហូបអានេះគឺតូបរៀងធំជាងគេអញ្ចឹងមានបន្លែប្លុកច្រើនមានត្រីសាច់អីច្រើនជាងគេអញ្ចឹងចាដូចតាមជនបទយើងគឺយើងមានកន្លែងមានលក់បន្តិចអញ្ចឹងតាមផ្ទះអីបន្តិចតួចមានលក់នំកញ្ចប់អីចាប់ភួយតិចតួចអញ្ចឹងណាបងប្អូនហើយនេះក៏បានមកវិញហើយក៏មានសាច់គោមានសាច់មាន់ហើយនឹងត្រីងៀតត្រីអីអញ្ចឹងយើងក៏មកចាប់ផ្ដើមធ្វើម្ហូបអីហូបជុំគ្នាហើយសារតែយើងមិនងាយបានមកហើយបងស្រីម្ចាស់ភ្ញៀវហ្នឹងគាត់ពីមុនធ្វើការជាមួយគ្រួសារខ្ញុំអញ្ចឹងក៏រាប់អានគ្នាអញ្ចឹងទៅហើយក៏យើងមកធ្វើអីហូបជុំគ្នាពួកអីយើងអត់ដែរបានមកក៏មិនដែរបានមានពេលតនេមកអញ្ចឹងហើយអញ្ចឹងក៏ឆ្លៀតធ្វើអីហូបជុំគ្នាតែម្ដងឥឡូវក៏ជួយធ្វើម្ហូបហើយថ្ងៃហ្នឹងមានឆាក្តៅមានអាំងសាច់មានទឹកស៊ុបទឹកអីដែរអញ្ចឹងណាបងប្អូនណាគ្នាចាហើយគ្នាប្រហែល3 4 5នាក់អញ្ចឹងធ្វើនេះគឺយើងយកទៅហូបនៅឯចំការក្រោយឥឡូវក៏ចាប់ផ្ដើមមកជួយធ្វើឲ្យឆាប់បានហើយអញ្ចឹងណាបងប្អូនខ្ញុំចិត្តបន្លែគាត់ចិត្តសាច់ចិត្តអីហាន់បន្លែអីឆាគ្រឿងអីអញ្ចឹងទៅហើយកន្លែងនេះគឺកន្លែងវាថាខ្ញុំធ្លាប់ធ្វើពីមុននៅស្រុកខ្ញុំអញ្ចឹងណាបងប្អូនអ្នកគ្នាមានចក្រានមានអីដុតអូសដុតអីអញ្ចឹងនិយាយថានឹកផ្ទះមែនតែនឃើញទស្សនវិជ្ជាបែបហ្នឹងហើយឡើយខ្ញុំក៏បានប្រឡាក់សាច់ប្រឡាក់អីហើយក៏យើងយកទៅចំការក្រោយនេះដល់កន្លែងចំការក្រោយឲ្យបងប្អូននេះមានខ្ទមវាថាខ្ទមចឹងហ្មងបងប្អូនហ្នឹងហើយស្រួលស្ដាប់តិចមានកន្លែងអង្គុយលេងមើលទស្សនវិជ្ជានៅកន្លែងវាស្រែវាអីចឹងបងប្អូនទាំងអស់គ្នាអើយគឺស្រស់ស្រាយខ្លាំងមែនតែនយូរយើងបានចេញក្រៅម្ដងជុំគ្នាហូបអីចាដូចយើងទៅដើរលេងនៅសមុទ្រចឹងហើយនេះកន្លែងចំការគាត់មានដាំបន្លែដាំអីចឹងតែបន្លែគាត់ដកអស់ឲ្យបងប្អូនមានតគួរមានស្ពៃហើយនៅតែផ្កាទេឥឡូវហើយនេះជាកន្លែងផ្ទះទូចរបស់គាត់នៅចការក្រោយនៅកន្លែងជ្រកភ្លៀងជ្រកក្តៅអញ្ចឹងណាហើយនៅភ្ញៀវមិញឃើញឡាមកណោគឺបេះយកមកទុកនៅក្រោយណាបងប្អូនហើយយើងហូបអីបដាយើងក្លែមបដាអញ្ចឹងណាហើយមិនមែនចង់មកអួតបងប្អូនពីស្អីទេចាគឺយើងមកដើរលេងតែម្ដងហ្នឹងហើយមកបេះភ្ញៀវផងមកដើរលេងហ្មងទៅចាយូរយើងជួបគ្នាម្ដងហូបអីជុំគ្នាអញ្ចឹងណាបងប្អូនអរគ្នាហើយឥឡូវយើងក៏មានទឹកស៊ុបមានសាច់អាំងមានទាំងឆាគ្រឿងមាន់ហ្នឹងហើយឆាគ្រឿងមាន់នេះនោះគឺម្ចាស់ផ្ទះណាបងប្អូនអរគ្នានេះបងស្រីឌីណាហ្នឹងហើយក៏ហៅពួកម៉ាក់គ្រួសារខ្ញុំចាក៏ហៅជុំគ្នាហូបអីអញ្ចឹងយូរយើងដើរលេងម្ដងហៅគ្នាអីមកអស់មកយូរជួបគ្នាម្ដងហើយនេះទស្សនវិជ្ជានៅវាស្រែបងប្អូនអរគ្នាអើយស្រឡះខួរក្បាលមែនតែនហ្នឹងហើយយូរយើងបានចេញម្ដងអញ្ចឹងណាយើងហូបអីជ្រះមាត់ជ្រះកពួកអីវារៀងក្តៅដែរណាបងប្អូនអរគ្នាយើងហូបអីទឹក
ជាអញ្ចឹងហើយនេះកូនស្រីរបស់ខ្ញុំចាមានកន្លែងគេងស្រាប់តែម្ដងរឹងណាហើយខ្យល់បក់មកឡើងត្រជាក់មែនតើបងប្អូនអរគ្នាអើយគឺស្រស់ស្រាយខ្លាំងមែនតើហើយផ្លូវផ្ទះគាត់ហ្នឹងគឺផ្លូវទៅនេសាទយើងហ្នឹងបងប្អូនចាគឺនៅចិត្តនេសាទដែរទេតែយើងមុនដំបូងថាបំរុងទៅនេសាទដែរតែគិតចុះគិតឡើងគឺមកហូបអីនៅចំការក្រោយតែម្ដងកុំឲ្យបាក់វែងឆ្ងាយជីទៅជីមកអញ្ចឹងណាហើយម្យ៉ាងទៀតគឺថ្ងៃសៅរ៍ថ្ងៃអាទិត្យផងគឺមនុស្សច្រើនអញ្ចឹងហើយគឺយើងមកហូបអីនៅចំការក្រោយតែម្ដងហើយនេះជាពេលល្ងាចបងប្អូនចាទស្សនភាពឡើងត្រជាក់តែម្ដងហើយលឺចាប់យំឡើងទៅហឹងពេញនឹងហើយនេះគឺយើងមកចាប់ផ្ដើមបេះផ្លែភ្ញៀវមកថងទៀតដើម្បីយកទៅផ្ទះអញ្ចឹងណាបងប្អូនហើយក៏ឲ្យអ្នកមកជាមួយគ្នាហ្នឹងក៏ឡើងបេះទៅហើយខ្ញុំគឺអត់ឡើងទេនៅចាំក្រោមដើមបងប្អូនចាហើយនេះមួយគុំអាស័យចាហើយអាស័យហ្នឹងដើមខ្ពស់ខ្ពស់ណាដើមធំធំទេបងប្អូនអរគ្នាមើលទស្សនភាពនៅលើអានេះគឺហៅជាកេះភ្នំតែម្ដងពួកអីវារៀងទៀបដែរចាហើយនេះគឺភ្ញៀវនៅចិត្តដៃមែនតើអានេះហើយនិយាយទៅផ្លែឡើងដល់ណោងតែម្ដងបងប្អូនបានទស្សនាវីដេអូមុនណាគឺដឹងពីទស្សនភាពពីផ្លែភ្ញៀវហ្នឹងហើយចាហើយខ្ញុំក៏នៅចាំក្រោមដើមចាំអ្នកបេះនៅលើបេះយកមកឲ្យអញ្ចឹងណាហើយមិនមែនបេះតែមួយស្បោងឯងបងប្អូនយកមកដល់2ស្បោងចាបេះឡើងពេញស្បោងតែម្ដងហើយនោះអ្នកបេះនៅលើបងប្អូនមើលឃើញទេចាហើយមើលទស្សនភាពនៅខាងក្រោមគឺធម្មជាតិពិតហ្មងបងប្អូនឥឡូវគាត់បេះបានហើយយើងក៏ចាប់ផ្ដើមមកជួយយកគួនអញ្ចឹងចាហើយមិនមែនតិចទេបងប្អូន2ស្បោងធំតែម្ដងហើយនេះផ្លែច្រើនមែនតែនហ្មងបេះទៅហ្នឹងគឺយកទៅចែកគ្នានៅកន្លែងហូបអីផងយកទៅផ្ទះផងនេះផ្លែល្អបងប្អូនហើយចាហើយនោះម្ចាស់ផ្ទះហើយនេះបងស្រីតែគាត់មកមួយគ្រួសារគាត់ណាហើយនេះកន្លែងដាំផ្កាហ្នឹងពីមុនគាត់មានដាំតកូនដាំស្ពៃដាំតសក់ដាំស្ដៃគួរអីហ្នឹងបងប្អូនចាមានឡើងពេញហ្នឹងតែម្ដងហើយដល់ពេលគាត់ប្រមូលផលអស់អញ្ចឹងដល់វគ្គគាត់ធ្វើស្រូវធ្វើអីអញ្ចឹងគាត់ក៏ឈប់ដាំទៅបងប្អូនចាឥឡូវនៅសល់តែផ្កាចាច្រើនខ្លាំងមែនតើនេះហើយផ្កាគឺគាត់ដាំចម្រុះស្អាតទៀតណាហើយនេះទស្សនភាពពីលើនេះទៅបងប្អូនហើយឃើញវាស្រែឡើងសោះសាយខ្លាំងមែនតែនហ្មងមើលវាស្មើឡើងខៀវស្ងាត់ហ្មងណាហើយនេះគឺកូនដែលបានលេងជាមួយនឹងបងមួយប្អូនចាមកជាមួយគ្នាអញ្ចឹងណាគេលេងគេនិយាយទៅកូនខ្ញុំឆាប់ស្គាល់បងប្អូនចាគឺគាត់ឲ្យតែថាបានគ្នាលេងអីហ្នឹងគាត់ដឹងឆាប់ស្គាល់គ្នាតែម្ដងដឹងបានលេងជាមួយគ្នាអញ្ចឹងចាហើយកូននៅលេងនឹងក្រោមម៉ែឪនៅលើនេះទៅនិយាយគ្នាពីនេះពីនោះភាសារឿងប្រទេសជាតិអីអញ្ចឹងណាបងប្អូនបន្ទាប់ពីហូបអីនិយាយគ្នារួចរាល់យើងក៏នាំគ្នាទៅផ្ទះវិញអញ្ចឹងណាហើយថ្ងៃនេះដែរគឺមានតែប៉ុណ្្នឹងទេបើមានការបកស្រាយត្រង់ណាមិនសមរម្យបងប្អូនអរគ្នាអភ័យទោសឲ្យផងជួបគ្នាក្នុងវីដេអូក្រោយបាយបាយ